ួរអ្នកនរគ្នាបាទថ្ងៃនេះបានធ្វើវីដេអូទេថ្ងៃនេះយើងធ្វើការទៅលក់ចាយចាយបាទឥឡូវហ្នឹងយើងកំពុងចាំមិត្តភក្តិទេនៅក្រៅខ្នងខ្ញុំនេះអឺគេកំពុងសង់អគារបាទក្នុងរោងចក្រកន្លែងនេះអឺគឺគេធ្វើរោងចក្របាទឥឡូវនេះសង់ឆ្អឹងចិត្តហើយអ្នកនរគ្នា ខាងនេះគេធ្វើជាបែបបងបងជាងគាត់ដល់គ្នាកំពុងធ្វើការចឹងតដល់មកចេញនេះតែទីនេះចិត្តហើយធ្វើឲ្យរយៈពេលចិត្ត4 5ខែណោះនេះឥឡូវចិត្តហើយលឿនដែរការសាងសង់របស់ពួកគាត់លឿនដែរអ្នកនរគ្នាហើយអាគារនឹងដែរគឺមានកម្ពស់ប្រហែល8អឺ6ជាន់ ខាងនេះវិញក៏ចិត្តហើយដែរឥឡូវក៏អឺក្រងឆ្អឹងចិត្តហើយហ្នឹងទៅប្រក់តបោទៀតគឺរួចរាល់អាចដំណើរការរោងចក្រនឹងតែម្ដងអរគុណអូខេអ្នកនរគ្នាវីដេអូមានប៉ុណ្ណឹងទេចង់ចែករំលែកទៅអ្នកទាំងអស់គ្នាចាំជួបគ្នានៅវីដេអូក្រោយ។